លោកពូអ្នកកដើអ្នកគេកដើមុនដើរបានទេអ្នកកដើបាទគេកដើបាទមុនកដើបានទេគេបាទការប៉ិនបាទគេគេគេគឺកដើមុនមកគាត់គឺបាទអ៊ីណាបាទគេហូបអត់ទៅទៅអស់មួយឈុតទេបាទ ភ្ញីខ្មៅវធិល្អយ៉ាងណា បាទឃើញទេបាទអានឹងស្ដែងស្ដែងខ្ញុំមិនចេះកុហកចេះមកខំគិតទេអាការពិតមួយតបៅយើងគិតទៅបាទហ្នឹងហើយបាទឃើញទេបាទបាទលួចแล้วអស់ណាស់បាទហូបទឹកហូបអីណាកាត់និយាយការពិតឃើញខ្ញុំ បង មក ប្រាប់ នេះមក ជីវ៉ា ដើម្បីជួប អូ បន្ត នឲ្យ ដើម្បីថា បានដឹង យល់លទ្ធផលការពិតពិតហ្នឹងយកទៅចែកម្លែកពុកម៉ែបងប្អូ ជុំ នតែ រា កា បពុក រដាក់ឈឺ ម៉ែជូនជាដំ គេ ណឹង ឃើញ ជា គេនិយាយទេ ចំណេះដឹង តែលោកការពិត ដើម្បី មក សុខ ស្ដែង ភាព ពូនេះក៏ស្បាយចិត្តដែរកាត់នៅខាងនៅមុខពលាន ខ្ញី បាទ ខ្មៅ នៅគេហៅអី គឺជា ចៅល ឱសថធម្មជាតិប្រាច្រើនយ៉ាងទៀតតាំងពីបុរាណ បងប្អូនដែលឃើញរូបភាពហ្នឹងណា ឱសថធម្មជាតិប្រាច្រើនយ៉ាងទៀត បើបង តាំង ប្អូន ពី មិន បុ ជឿបងប្អូ រាណ ន ជួយសុខភាពយើងឲ្យមាំមួនបានគេងលុងសម្រានបាននឹងស្កប់ស្កល់ មីងនៅពេលដែលភាសាកាហ្វេហើយនឹងមីងមិនដែរមីងមានអាការៈមិនដែរខុសពីមុនយ៉ាងម៉េចដែរ ខុសពីមុនគឺថាយើងអអស់កម្លាំងហ្នឹងទៅ ខ្ញីខ្មៅជួយយើងទុំឡើងជាតិស្ករដែលលើសមិនល្អជាកាកសំណល់ខ្ញីខ្មៅជួយយើងទុំឡើងជាតិស្ករដែលលើសមិនល្អជាកាកសំណល់បើលើសច្រើននាំតែអំពុលធ្វើឲ្យយើងខ្វល់កើតទឹកនោមផ្អែម ខ្ញីខ្មៅសម្រួលដល់សារជាតិខ្លាញ់ដល់ជួយចម្រាញ់កុំឲ្យលើថែខ្ញីខ្មៅសម្រួលដល់សារជាតិខ្លាញ់ដល់ជួយចម្រាញ់កុំឲ្យលើថែខ្ញីខ្មៅសម្រួលដល់រោគស្ត្រីសាច់ស្រស់ថ្លាខ្ចីដោយស្រីក្រមុំខ្ញីខ្មៅសម្រួលដល់រោគស្ត្រីសាច់ស្រស់ថ្លាខ្ចីដោយស្រីក្រមុំមានរោទៅទៀងទាត់មិនបារម្ភសុខភាពមុតមមសម្រស់ក្មេងជាងវ័យ ទុំស្កាត់មហារីកដុំគៀងគ្រប់យ៉ាងសរីរាង្គក្នុងប្រាណល្អប្រពៃស្កាត់មហារីកដុំគៀងគ្រប់យ៉ាងសរីរាង្គក្នុងប្រាណល្អប្រពៃគ្មានដុំមហារីកគ្មានហានិភ័យគីស្បូនចង្រៃក៏គ្មានបញ្ហា ចំណែកអ្នកខ្សោយផ្លូវភេទមកពីមូលហេតុជំងឺទឹកនោម អរ ផ្ គុណមីង អែ អរគុណ ម ច្រើនបាទ ចំណែកអ្នកខ្សោយផ្លូវភេទមកពីមូលហេតុជំងឺទឹកនោមផ្អែមជំងឺលើសឈាមជំងឺ stress បន្ថែមខ្ញីខ្មៅជួយបានកុំបារម្ភ អារម្មណ៍មិនដែរអ៊ំពេលរៀបនឹងរៀបនឹងចុកមួយទឹកបាទបាទ បញ្ញារស់រវើក រវើកបាទថ្ងៃក្រោយចង់មកទៀតទេអ៊ំ ក្រោយតមកទៀតហើយ បាទ ដឹកនាំក្រុមការងារមកឲ្យបាន ថ្មី ច្រើន អាចអាចដឹកដឹកនាំថ្មីថ្មីមកបានបាននេះ អូបានមិនក្រុម30នាក់ បាន30នាក់វ៉ាវសូមអបអរសាទរអ៊ំយេ អាខ្ញីខ្មៅ សែន វថេនល្អ បាទ យ៉ាងណាបងប្រាប់ជី បោះស៊ី វ៉ា ល្វើ អូនឲ្យបានដឹង បាទ ជំរាបពុកម៉ែជូន បាទ ជាដំណឹង ជាចំណេះដឹងជាចំណេះដឹងដើម្បីសុខភាព ដាក់ចូលក្នុង ខ្ញីខ្មៅគឺជាឱសថធម្មជាតិប្រាច្រើនយ៉ាងទៀតតាំងពីបុរាណជួយសុខភាពយើងឲ្យមាំមួនបានគេងលក់សំរានបានស្កប់ស្កល់ ខ្ញីខ្មៅជួយយើងទប់ឡើងជាតិស្ករដែលលើសមិនល្អជាកាកសំណល់ បានសិក្សាហើយវាយតម្លៃខ្ពស់ថាខ្ញីខ្មៅវាពិតជាមាន បើ សារៈ លើស្ករច្រើននាំតែអំពុល សកម្មរបស់វាបានចូលរួមចំណែក ធ្វើតែអំពុលធ្វើឲ្យយើងខ្វល់កើតទឹកនោមផ្អែ ជំងឺទឹកនោមផ្អែ ម មជំងឺបេះដូងបញ្ហាសន្លាក់ហើយមិនត្រឹមតែប៉ុណ្ណោះវាអាចជួយបណ្ដោះនៅកោសិ ខ្ កា ញីខ្មៅសម្រួលដល់សារជាតិខ្លាញ់ដល់ជួយចម្រាញ់កុំឲ្យលើថែ ដោយសារតែផលរំខានពីបញ្ហាលើស្ករតែក្រោ បើ យមក ខ្លាញ់មិនលើស្ករមិនឡើងផ្អែម អ្វី មិន ដែលយើង កើតទឹក មើលឃើញជា នោម ស្ដែង ផ្អែ ហើយអ្នកជំងឺ មនិងជំងឺ គាត់សប្បាយចិត្ត លើ នៅពេលដែល ឈា គាត់ ម ទទួលទានទៅហើយក្រោយមកឃើញថាវាមានប្រសិទ្ធភាពមិនតែប៉ុណ្ណោះជំងឺឆ្លងមួយចំនួនក៏ទាម ខ្ញី ទារ ខ្មៅសម្រួល សារធាតុសកម្ម ដល់រោគស្ត្រីសាច់ស្រស់ថ្លាខ្ចីដូចស្រីក្រមុំ ល្អមែនតើមានន័យថារឹងមាំឆ្លើយតបល្អអាចទប់ស្កាត់ មានរដូវទៀងទាត់មិនបារម្ភ តាមផ្លូវដង្ហើមនោះឯង សុខភាពមុតមមសម្រស់ក្មេ គ្មានហានិភ័យគ្មានហានិភ័យគីស្បូនចង្រៃក៏គ្មានបញ្ហា វីចំណែកអ្នកខ្សោយផ្លូវភេទមកពីមូលហេតុជំងឺទឹកនោមផ្អែមពីងឺលើសឈាមជំងឺស្រេះបានថែមខ្ញីខ្មៅជួយបានបានគុំបារម្ភ អ្នកមកធ្វើថាខ្ញុំពីច្រើនអ្នកជំនាញហ្នឹង ដោយសារតែញ៉ៃខ្មៅក៏បន្ត តែឡែខ្ញុំលើកខ្ញុំធំតែ សេះសម្រាប់រាងកាយ គឺគឺចង់បានបានខ្ញុំរកច្រើនអត់